គីឡូធ្ងន់ធ្ងន់មានធំធំក្បាលពោះធំធំពិបាកនៅក្នុងការសម្រោះគីឡូសារឡបង3វិធីនេះចន្លោះពី10ទៅ15ថ្ងៃបងប្អូននឹងឃើញលទ្ធផលថាចង្កេះខោបងប្អូននឹងប្រែប្រួលសាប៊ូកសក់ក្លិនជាមួយនឹងរូបមន្តនិងបច្ចេកវិទ្យាមកពីប្រទេសកូរ៉េជួយបំពន់សក់តាំងពីឫសសក់រហូតដល់ចុងសក់ជួយឲ្យសក់ក្រាស់រឹងមាំនិងភ្លឺរលោងគួរឲ្យស្រឡាញ់អស់បារម្ភទៀតហើយជាមួយនឹងក្លិនអាន់ទី Hair Fall មានក្លិនគឺគ្មានសក់ជ្រុះជាសួរប្រិមត្តរបស់ Healthy Cambodia នៅក្នុងវីដេអូមួយនេះគឺខ្ញុំមកនិយាយពាក្យពន់ដំណឹងវិធីនៅក្នុងការសម្រោះខ្លាញ់ក្បាលពោះតែខ្ញុំជឿថាអ្នកដែលថាគាត់មានកន្លោធន់ធន់គឺគាត់ពិបាកចិត្តខ្លាំងមែនទែននៅពេលដែលក្បាលពោះពួកគាត់កាន់តែធំពីមួយថ្ងៃទៅមួយថ្ងៃហើយមិនដឹងថាត្រូវធ្វើម៉េចទៅស្រកមិនដឹងថាត្រូវធ្វើម៉េចទៅឲ្យខោរៀងរលុងជាងមុនទេអញ្ចឹងទេនៅក្នុងវីដេអូនេះខ្ញុំប្រាប់បងប្អូនពីវិធី3ដែលបងប្អូនអាចធ្វើស្រួលខ្លាំងមែនទែនឲ្យតែបងប្អូនតាំងចិត្តប្រាប់វិធីទី1គឺកាត់បន្ថយហាប់អែមអែមហាប់អែមអែមឬបងប្អូនដឹងបងប្អូនធ្លាប់ញ៉ាំបងប្អូនចូលចិត្តណាស់ជាពិសេសដែលថាឡើងកលោកាន់តឡើងគឺជួយចិត្តអាហារផ្អែមកាន់តែខ្លាំងអាហារផ្អែមផ្អែមនឹងមានដូចជានំប៉័ងមានស្នូលខាងក្នុងមានដូចជាបង្អែមមានដូចជានំប៉័ងដែលមានរសជាតិផ្អែមផ្អែមបាយសឬក៏បង្អែមផ្សេងៗឬក៏ផ្លែឈើដែលមានជាតិផ្អែមដូចជាខ្នុរដូចជាទុរេនដូចជាសាម៉ាវដូចជាមៀនតាពាំងបាយជូរឬក៏ស្វាយទុំទាំងអស់នេះគឺសុទ្ធសឹងតែជាប្រភេទអាហារដែលផ្អែមផ្អែមនឹងងាយនឹងធ្វើឲ្យបងប្អូនឡើងកលោក៏ប៉ុន្តែនៅមានមួយទៀតគឺភេសជ្ជៈគ្រឿងកំប៉ុងឬក៏ភេសជ្ជៈប៉ូវកម្លាំងបងប្អូនខ្លាញ់ញ៉ាំមួយថ្ងៃរហូតដល់2កែវអញ្ចឹងអាសាធាតុភេសជ្ជៈគ្រឿងកំប៉ុងនេះគឺវាធ្វើឲ្យរាងកាយរបស់យើងឡើងកាឡូលឿនខ្លាំងបំផុតដល់ពេលដែលយើងជាយាមហាញ៉ាំអាហារដែលអានផ្អែមប៉ុន្តែយើងអត់បានប្រើប្រាស់ធម៌ពលនៅក្នុងរាងកាយរបស់យើងអញ្ចឹងធម៌ពលក៏ដូចជាសារធាតុអែមដែលនៅសល់នឹងគឺវានឹងបំលែងទៅជាខ្លាញ់អញ្ចឹងដល់ពេលដែលវាបំលែងទៅជាខ្លាញ់វាអាចនឹងបញ្ជូនទៅកាន់ដើមដៃរបស់យើងបញ្ជូនទៅកាន់ផ្លូវរបស់យើងហើយផុសពីនឹងទៅទៀតវានឹងបញ្ជូនទៅកាន់ចងជប់ជាមួយនឹងសាច់ដុំនៅត្រង់ក្បាលពោះរបស់យើងអញ្ចឹងធ្វើឲ្យក្បាលពោះរបស់យើងមើលទៅប៉ោងខ្លាំងមែនទែនទោះបីជាយើងញ៉ាំអាហារតែទួយក៏នៅតែផោងខ្លាំងដែរអញ្ចឹងបើសិនជាចង់ស្រកគីឡូគឺត្រូវតែកាត់បន្ថយប្រភេទអាហារផ្អែមផ្អែមចូលដល់ចំណុចទី2នោះគឺញ៉ាំប្រភេទអាហារដែលសម្បូរជាតិកាសរសៃឲ្យបានច្រើនខ្ញុំជឿថាអ្នកដែលថាគាត់មានបញ្ហាលើគីឡូមូលហេតុដែលធ្វើគាត់ពោះរបស់គាត់តឹងខ្លាំងធ្វើគាត់ពោះរបស់គាត់ធំខ្លាំងគឺដោយសារតែគាត់មានបញ្ហាជាមួយនឹងប្រព័ន្ធរំលាយអាហាររបស់គាត់ដោយសារតែគាត់នឹងពិបាកនៅក្នុងការបត់ជើងធ្វើឲ្យគាត់ពោះរបស់គាត់នឹងគឺផោងធំខ្លាំងមែនទែនដូច្នេះហើយទើបគេតម្រូវឲ្យបងប្អូនទាំងអស់គ្នាញ៉ាំអាហារដែលសម្បូរទៅដោយជាតិកាសរសៃឲ្យបានច្រើនពួកអាហារដែលសម្បូរទៅដោយជាតិកាសរសៃនឹងគឺវាជួយនៅក្នុងការបន្ទន់លាមករបស់យើងវាជួយសម្រួលទៅដល់ប្រព័ន្ធរំលាយអាហាររបស់យើងឲ្យងាយស្រួលនៅក្នុងការបន្ទោបង់អញ្ចឹងហើយគឺធ្វើឲ្យគាត់ពោះរបស់យើងនៅពេលដែលបានបន្ទោបង់ធ្វើគាត់ពោះរបស់យើងមានអារម្មណ៍ថាធូរធូរទាំងអារម្មណ៍របស់យើងធូរទាំងក្បាលពោះរបស់យើងធ្វើឲ្យយើងមានអារម្មណ៍ថាតានតឹងនៅក្នុងចិត្តទេអាហារដែលសម្បូរទៅដោយជាតិកាសរសៃមានដូចជាប្រភេទបន្លែបន្លែពោះបៃតងគឺបងប្អូនស្គាល់ហើយខ្ញុំមិនចាំបាច់រៀបរាប់ច្រើនទេព្រោះខ្ញុំនិយាយច្រើនដងហើយពាក់ព័ន្ធទៅនឹងអាហារដែលសម្បូរទៅដោយជាតិកាសរសៃនេះអញ្ចឹងចូលដល់ចំណុចទី3គឺពាក់ព័ន្ធទៅនឹងលំហាត់ប្រាណបងប្អូនអាចធ្វើលំហាត់ប្រាណទៅតាមសមត្ថភាពតាមការគួរមួយថ្ងៃ30នាទីក៏បាន1ម៉ោងក៏បានដែរប៉ុន្តែសម្រាប់អ្នកដែលគាត់មានបញ្ហាលើខ្លាញ់ខ្លាំងគាត់អាចធ្វើរហូតដល់1ម៉ោងគឺល្អពីព្រោះដល់ពេលដែលយើងធ្វើលំហាត់ប្រាណបានរៀងច្រើនម៉ោងដែរវាអាចជួយទាញធម៌ពលវិរៀងកាយរបស់យើងនឹងយកមកប្រើប្រាស់អញ្ចឹងហើយដល់ពេលដែលយើងព្យាយាមប្រើប្រាស់ធម៌ពលក្នុងរាងកាយរបស់យើងខ្លាញ់ទាំងអស់នឹងនៅក្នុងរាងកាយរបស់យើងនឹងវាចាប់ផ្ដើមបំលែងទៅជាធម៌ពលដូច្នេះហើយធ្វើឲ្យបងប្អូនអាចនឹងងាយស្រួលនៅក្នុងការស្រកឡូក៏ប៉ុន្តែបើសិនបងប្អូនអត់មានពេលគ្រប់គ្រាន់នៅក្នុងការធ្វើលំហាត់ប្រាណរហូតដល់1ម៉ោងអាចធ្វើត្រឹមកន្លះម៉ោងក៏បានដែរដើម្បីយ៉ាងណាក៏បានទាញធម៌ពលចេញពីរាងកាយរបស់យើងយកមកប្រើប្រាស់ខ្លះអញ្ចឹង3វិធីនេះគឺអាចជួយបងប្អូនទាំងអស់គ្នាងាយស្រួលនៅក្នុងការស្រកខ្លាញ់ក្បាលពោះបងប្អូនកុំរំពឹងការប្រើប្រាស់ជាមួយនឹងប្រភេទថ្នាំសម្រោអត់អាចជួយបងប្អូនទាំងអស់គ្នាស្រកខ្លាញ់បានទេគឺវាជួយស្រកតែជាតិទឹកនៅក្នុងរាងកាយរបស់យើងតែប៉ុណ្ណឹងអញ្ចឹង3វិធីនេះហើយគឺជាវិធីដែលជួយបងប្អូនទាំងអស់គ្នាស្រកក៏ប៉ុន្តែខ្ញុំសូមបន្ថែមមួយទៀតគឺការតាំងចិត្តការតាំងចិត្តនេះគឺរឿងធំបំផុតអ្នកដែលថាលើគីឡូកាន់តែខ្លាំងការតាំងចិត្តរបស់គាត់កាន់តែតិចពីព្រោះគាត់គិតថាមិនដឹងតែស្មើណាមិនបានស្គាល់ពោះរៀបស្មើដូចគេទេបងប្អូនកុំយកខ្លួនឯងទៅប្រៀបជាមួយគេបងប្អូនចាប់ផ្ដើមនៅថ្ងៃនេះបងប្អូននឹងអាចមានរូបរាងស្អាតនៅថ្ងៃស្អែកក៏ប៉ុន្តែបើសិនជាបងប្អូនសម្រេចចិត្តសម្រក់នៅថ្ងៃស្អែកមិនដឹងថ្ងៃណាដែលយើងមានរូបរាងស្អាតនោះទេព្រោះបើយើងសម្រេចចិត្តនៅថ្ងៃស្អែកម្ដងហើយប្រកាសជាមានស្អែកបន្តបន្ទាប់ទៀតអញ្ចឹងអ្វីដែលសំខាន់គឺត្រូវតែតាំងចិត្តថា
ខ្លួនឯងប្រកាសជាធ្វើបានខ្លួនឯងប្រកាសជាស្រកលោធ្វើទំលាប់នេះឲ្យទំលាប់នេះទៀតតតរាល់ថ្ងៃខ្ញុំជឿថាយ៉ាពេលត្រឹមតែកលាខែទៅមួយខែចែកខោបងប្អូននឹងធូររលុងឲ្យទំលាប់នេះគឺខ្ញុំបានអនុវត្តខ្លួនឯងផ្ទាល់ដែរមិនមែនខ្ញុំអត់អនុវត្តឲ្យយកមកចែករំលែកបងប្អូនទេអញ្ចឹងបើសិនបើចង់បានរៀនស្អាតគឺយើងត្រូវតែមានការអត់ធ្មត់បន្តិចណាបងប្អូនទាំងអស់គ្នាអញ្ចឹងអរគុណច្រើនជួបគ្នាជាមួយនឹងន